ម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងហើយបងប្អូនបើសិនជាបងប្អូនបើកទូទឹកកកមកឃើញបន្លែអញ្ចឹងបងប្អូននឹកឃើញដល់ម្ហូបអីមុនគេញៀងខ្ញុំបើកទូទឹកកកមកបងប្អូនហើយតាំងល្ងាចមិញញៀងខ្ញុំក៏នឹកឃើញដល់មុខម្ហូបមួយមុខនេះមុខម្ហូបមួយនេះហ៎បងប្អូនគឺចោះបាយទៀតឯណាបងប្អូនចោះបាយសម័យតាំងពេលយប់ហ្មេះថាអើយបើសិនជាអាំងហើយក្លិនឈ្ងុយពេញផ្ទះមិនដឹងបាយត្រូវដាំប្រមាណកំប៉ុងណាបងប្អូនឃើញទេឃើញមែនเนี่ยลวกใจใจบ้องๆมื้อนี้หกมาหกมาหมกนี้ฮะบ้องๆตะเนียถ้าอุ้ยญมเธอฉงั่นแมะฉงั่นอยู่ครุงหางฉงั่นแม่นแต้นบ้องๆเฮ้ยเนี่ยดายนะงั่นแม่บ้องๆหกอังเลือจรุ่นฮะบ้องๆป่ะយើងจับดำធ្វើទាំងអស់គ្នាពុកម៉ែបងប្អូនជួយ subscribe ជួយ like ជួយ share វីដេអូខ្ញុំចេញទៅម្នាក់មួយផងណាបងប្អូនណាតោះបងប្អូនចាឥឡូវយើងចាប់ផ្ដើមលាងបន្លែដំបូងគេយើងលាងឲ្យមុនទៅដើម្បីតែពេលញ៉ាំបន្លែយើងស្រស់ទឹកល្អតែម្ដងណាបន្លែខ្ញុំថ្ងៃហ្នឹងអត់មានអីច្រើននេះបងប្អូនមានតែសក់មានទ្រាប់វែងទ្រាប់ស្រួយអញ្ចឹងណាមានស្បែកបកោពេញប៉ោះតិចតួចអញ្ចឹងទៅចាឥឡូវនេះជាបន្លែសម្រាប់ប្រធាន6យើងណាមានបន្លែបងប្អូនគ្រឿងសម្រាប់ប្រធាន6មានគល់លខៃស្លឹកក្រូចកសាំងហើយនឹងម្ទេសចាឥឡូវខ្ញុំចាប់ដាំហាន់គល់លខៃគល់លខៃខ្ញុំហាន់3គុំ3គល់ណា3គល់ហ្នឹងគឺខ្ញុំហាន់តែយកតែកន្លែងខ្ចីខ្ចីណាយើងហាន់ចំណិតស្ដើងស្ដើងអញ្ចឹងមកយើងស្រូនក្នុងការកាច្រាមកាច្រាមកុំឲ្យវានេះអញ្ចឹងវាឆាប់ម៉ត់យើងហាន់ស្ដើងស្ដើងល្មមអញ្ចឹងណានេះគឺជាស្លឹកក្រូចណាបងប្អូនស្លឹកក្រូចខ្ញុំហាន់ស្ដើងស្ដើងទុកដែរទុកក៏ហើយអញ្ចឹងទៅដើម្បីឲ្យប្រហុកយើងមានក្លិនឈ្ងុយតែម្ដងណាដាក់ស្លឹកក្រូចហ្នឹងណានេះគឺជាកសាំងណាបងប្អូនកសាំងថ្ងៃនេះខ្ញុំយកចំនួន3ផ្លែហើយបើបងប្អូនរើសបានកសាំងដែលចាស់ល្អទៀតណាគឺរឹតតែល្អតែម្ដងណាបងប្អូនតែតែឆ្ងាញ់ចាកសាំងខ្ញុំចាស់បានតែមួយទេខ្ចី2ហើយពេលនេះឥឡូវខ្ញុំចាប់តាមឈើកសាំងទុកដូចគ្នាឈើមកយ៉ាងបងប្អូនប្រយ័ត្នតិចណាបងប្អូនព្រោះកបិតបើព្រោះកសិភីហ្នឹងអត់ស្រូវខ្លាចហ្មងទេព្រោះកបិតខ្ញុំស្រីវដែរពេលខ្លះនេះឈើអញ្ចឹងទុកឲ្យហើយទៅនេះជាសាច់ជ្រូករបស់ខ្ញុំណាសាច់ជ្រូកខ្ញុំយកសាច់ជ្រូកស្មាមុខប៉ុន្តែខ្ញុំបានលយស្បែកចេញណាបងប្អូនដោយសារខ្ញុំយកទៅអាំងហ៎មិនមែនចំហុយហើយក៏មិនឆាប្រហុកហ៎តែអញ្ចឹងទៅខ្ញុំខ្លាចវាអត់ឆ្អិនហើយក៏វាអត់ល្អដែរយកស្បែកទៅយើងក្ច្រាមដាក់ជ្រុញអញ្ចឹងណាឥឡូវខ្ញុំហាន់ជាចំណិតទូចទូចមកហើយសាច់ជ្រូកនោះបងយកលាងខ្លាញ់លាយសាច់ខ្លាញ់តិចតិចណាបងប្អូនលាយខ្លាញ់តិចតិចអញ្ចឹងបានឆ្ងាញ់បើមិនជាបងប្អូនយកសាច់សុទ្ធវារឹងណាវាអត់ឆ្ងាញ់ទេតែបងប្អូនកុំលាយខ្លាញ់ច្រើនពេកបើមិនជាបងប្អូនលាយខ្លាញ់ច្រើនពេកវាពេលអាំងទៅវាហៀរខ្លាញ់មកច្រើនវាអាចជ្រុះសាច់នឹងចូលចក្រានណាបើមិនជាបងប្អូនអាំងចក្រានខ្ជុងណាតែថ្ងៃនេះនាងខ្ញុំអាំងអគិសនីអញ្ចឹងវាអត់អីទេព្រោះភ្លើងវាមាននៅពីលើវិញចា
ឥឡូវយើងចាប់ដាំក្រចាមមកបងប្អូនចាំឲ្យម៉ត់មកឥឡូវខ្ញុំចាប់ដាំប្រហុកបងប្អូនប្រហុកដាក់ប្រហុកសាច់ណាដាក់ប្រហុកសាច់ទៅយ៉ាងឆ្ងាញ់ជាងប្រហុកឆ្អឹងមកប្រហុកមួយមុខហ្នឹងណាយើងបន្តការក្រចាមអញ្ចឹងណាចាបន្តមកខ្ញុំចាប់ដាំដាក់ម្ទេសណាម្ទេសបងប្អូនដាក់ដាំការចូលចិត្តទៅដាក់ប៉ុណ្ណាទៅណាតែដាក់ច្រើនទៅມັນឆ្ងាញ់វាកាត់ឆ្អាបបងប្អូនខ្ញុំថ្ងៃហ្នឹងប្រើម្ទេស2ទី1ម្ទេសដៃនាងយើងធម្មតាហ្នឹងមួយទៀតម្ទេសអាចសាប់ណាហើយម្ទេសអាចសាប់ឬម្ទេសខ្មាំងអញ្ចឹងបងប្អូនបើខ្ញុំហៅខុសជួយប្រាប់ខ្ញុំផងដាក់ទៅដាក់បានច្រើនណាចាបន្ទាប់មកខ្ញុំដាក់ខ្ទឹមក្រហមដាក់ខ្ទឹមក្រហមទៅខ្ទឹមសដាក់រឿងច្រើនណាបងប្អូនគ្រឿងម្ហូបហ្នឹងប្រើខ្ទឹមសខ្ទឹមក្រហមក៏ច្រើនដែរបន្ទាប់មកនេះគល់ក្រៃនិងស្លឹកក្រូចដែរយើងហាន់មិញហ៎ដាក់ចូលមកក្រចាមជាមួយគ្នាទៅបងប្អូនក្រចាមឲ្យម៉ត់ណាបន្ទាប់មកនេះកសាំងដែលខ្ញុំដាក់មិញបងប្អូនដាក់ចូលមកអស់មកបងប្អូនបាល់វាអសាប់ហ៎ហើយប្រច្រាមវាឲ្យម៉ត់ទៅទាំងគ្រឿងទាំងអីដើម្បីកុំឲ្យស្កាតដុំដុំណាពេលយើងបានប៉ុណ្ណឹងហើយយើងចាប់ដើមដាក់គ្រឿងបងប្អូនឥឡូវខ្ញុំដាក់ស្ករសខ្ញុំអត់ដាក់អំបិលទេណាព្រោះប្រហុកខ្ញុំមិញច្រើនណាខ្ញុំដាក់2ស្លាបព្រាកាហ្វេទៅខ្ញុំដាក់3ដងទៅស្មើនឹង2ស្លាបព្រាកាហ្វេបងប្អូនចា២ស្លាបព្រាកាហ្វេពងពងអាចនិយាយថា២ស្លាបព្រាកន្លះក្បាលដែរចាកន្លែងនេះគឺខ្ញុំអត់ដាក់បើម្សៅស៊ុបឯណាបងប្អូនគឺខ្ញុំប្រើប៊ីចេងបើប្រើម្សៅស៊ុបគឺវាអាចប្រៃចាប៊ីចេងហ្នឹងខ្ញុំប្រើបាទគេថាកន្លះស្លាបព្រាកាហ្វេចុះដោយសារខ្ញុំអត់ស្រូវចូលចិត្តប៊ីចេងប្រើប៊ីចេងច្រើនណាបើបងប្អូនចូលចិត្តប៊ីចេងបងប្អូនអាចទៅថែមបានហើយខ្ញុំបន្តក្រចាមវាឲ្យសັບគ្រឿងចូលគ្នាល្អតាហ្នឹងគេថាក្រចាមអត់សັບល្អអត់បានទេណាបងប្អូនព្រោះយើងដាក់លើជ្រុញយើងអត់កោទេខុសពីការចំហុយខុសពីការឆាប្រហុកប្រហុកលីងប្រហុកអីគឺយើងកោឲ្យគ្រឿងសັບចូលគ្នាបានតែនេះអត់ទេណាគឺយើងសំគ្រឿងនៅលើជ្រុញហ្នឹងហើយគឺលេងកោឲ្យយកតែអាំងតែម្ដងហើយប្រហុកយើងក្រចាមបានម៉ត់ល្អណាចាបន្តមកយើងយកជ្រុញថ្មីស្អាតមកបងប្អូនសម្រាប់អាំងហ្នឹងជ្រុញសម្រាប់អាំងហ្នឹងលាងឲ្យស្អាតមកបន្ទាប់មកខ្ញុំដួសប្រហុកហ្នឹងគៀប្រហុកហ្នឹងមកបងប្អូនគៀប្រហុកហ្នឹងមកដាក់លើជ្រុញនេះចាពេលយើងដាក់លើជ្រុញហ្នឹងយើងនៅតែក្រចាមឲ្យប្រហុកហ្នឹងនៅជាប់ជ្រុញបើបងប្អូនដាក់ក្រចាមទេអាំងជ្រុះឥឡូវប្រហុកខ្ញុំក្រចាមហើយណាធ្វើរួចរាល់ហើយឥឡូវយើងត្រៀមយកមកអាំងតែមុនយកអាំងហ្នឹងខ្ញុំធ្វើឲ្យដូចអ្នកលក់នៅក្នុងហាងអញ្ចឹងណាខ្ញុំយកចង្អើមកគឺខ្ញុំសកត់ចេញជាពុំអញ្ចឹងមកឃើញទេមកកាត់មកអញ្ចឹងមកនេះអញ្ចឹងមកណា
ដោយសារយើងអាំងចក្រានអគ្គិសនីយោតែអញ្ចឹងទៅវាអត់មានទាំងអាំងអញ្ចឹងទេចាឥឡូវបន្ទាប់មកនេះខ្ញុំយកជ្រុញហ្នឹងមកអញ្ចឹងមកមកដាក់អាំងចេះមកនេះតោះយកដាក់ចូលម៉ាស៊ីនខ្ញុំយកមកដាក់ក្នុងឆ្នាំងអាំងរបស់ខ្ញុំតែម្ដងណាបងប្អូនមានចក្រានឈូងខ្ជុងដាក់អាំងទៅបងប្អូនតែខ្ញុំថ្ងៃនេះអត់អាំងចក្រានខ្ជុងទេខ្ញុំអាំងចក្រានអគ្គិសនីតែម្ដងខ្ញុំដាក់មកស្អីតន់កម្ដៅ180ទៅបងប្អូនរយៈពេល30នាទីឥឡូវប្រហុកខ្ញុំមិនឆ្អិនណាបងប្អូនដុតតែឈ្ងុយពេញផ្ទះតែម្ដងបងប្អូនឃើញទេណែអូយឈ្ងុយតែម្ដងបងប្អូននេះឃើញទេតោះយើងលើកចេញទៅបងប្អូនតែលើកប្រយ័ត្នតិចបងប្អូនហើយរួចរាល់ហើយបងប្អូនឃើញទេតំណងអត់បងប្អូនរួចរាល់ហើយណាថាឈ្ងុយឈ្ងុយឆ្ងាញ់ឆ្ងាញ់ពេញផ្ទះតែម្ដងណាបងប្អូនឥឡូវវីដេអូនៃការធ្វើប្រហុកអាំងលើជ្រុញរបស់នាងខ្ញុំបានដល់ទីបញ្ចប់ហើយនាងខ្ញុំក៏សូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានវីដេអូរបស់នាងខ្ញុំតាំងពីដើមរហូតដល់ចប់ចាជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណ